សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទដែលព័ត៌មាននោះគឺមានចំណងជើងថាខ្លាំងបាត់មួយគ្រួសារលោកផ្កាយ4ធំសុផាមានសាក់ពាក់លើស្មាគ្រប់គ្នាទាំងមិនតាន់គ្រប់អាយុថ្មីថ្មីនេះបើយោងទៅតាមករណី Facebook មួយរបស់លោក William Gunn បានធ្វើការបង្ហោះសារថាលោកផ្កាយ4ធំសុធាយកក្រុមគ្រួសាររបស់ខ្លួន11នាក់មកកាន់ជាអគ្គនាយកដ្ឋានសវនកម្មផ្ទៃក្នុងដែលមានលក្ខណៈជានាយកដ្ឋានពូជពងនិយមសមាជិកក្រុមឧត្តមប្រឹក្សាពិគ្រោះយោបល់ពីគណៈបកផ្នែកក្រោកគឺបានធ្វើការស្រាវជ្រាវរកឃើញថាមានខ្សែស្រឡាយនាយឧត្តមសុន័យធំសុផាក្នុងអគ្គនាយកដ្ឋានសវនកម្មផ្ទៃក្នុងក្រសួងមហាផ្ទៃរួមមានទី1គឺលោកឧត្តមសុន័យតូសុក្រិតថនអត្សយាបាទគឺអគ្គនាយរងត្រូវជាកូនប្រសានិងជាប្តីរបស់លោកស្រីអនុសុន័យឯកណយចរិយាត្រូវជាកូនប្រសាលោកធំសុធា2ឆ្នាំឡើងពីនាយករងការិយាល័យដល់អគ្គនាយករងនិងពីសាក់3ទៅដល់ផ្កាយ2កំពុងធ្វើសំណើសុំផ្កាយ3ទី2គឺលោកវរៈសណៃត្រីណយសុភិរុនអនុប្រធាននាយកងកឋានសវនកម្មទី1ត្រូវជាកូនរបស់លោកធំសុផាគឺមានវ័យ21ឆ្នាំរៀនអត់ចប់ទី12 2ឆ្នាំគឺឡើងពីប្រតិបាលដល់ថ្នាក់ដល់សាក់4កំពុងស្នើសុំ4កន្លះនិងផ្លោះពីនាយរងការិយាល័យទៅជាអនុប្រធាននាយកដ្ឋានផងដែរដោយមានគោលបំណងស្នើសុំឡើងតួនាទីជានាយករងនៅឆ្នាំ2020មុនឪពុកចូលនិវត្តន៍នៅក្នុងឆ្នាំ2020នេះផងដែរចំណែកទី3គឺលោកស្រីវរៈសណៃតូណយសុផារតត្រូវជាកូនរបស់លោកធំសុផានាយរងការិយាល័យបុគ្គលិកកំពុងស្នើសុំឡើងជាអនុប្រធាននាយកងឋានរដ្ឋបាលសរុបពុំដែរមកធ្វើការប៉ុន្តែស័កនឹងតួនាទីឡើងលឿនជាងអ្នកសកម្មការងារទៅទៀតទី4នោះគឺលោកវរៈសណៃតូសវថាត្រូវជាកូនប្រសារបស់លោកធំសុផាប្តីរបស់ណយសុធិរតជានាយករងការិយាល័យផុសភៀនិងកណន័យកំពុងស្នើឡើងជាអនុប្រធាននាយកដ្ឋានសវនកម្មទី1ចូលក្របខ័ណ្ឌឆ្នាំ2017ទី5នោះគឺលោកស្រីអនុសន័យឯកណយចរិយាត្រូវជាកូនរបស់លោកធំសុធាប្រពន្ធរបស់សុក្រិតថនអត្សយាអត្សរាបាទជានាយករងការិយាល័យវិភាកព័ត៌មានណសវនកម្មចូលក្របខ័ណ្ឌនៅក្នុងឆ្នាំ2018មួយឆ្នាំគឺឡើងសាក់3ដងចំណាយឯទី6នោះគឺលោកឧត្តមសេនីយ៍តូណយសុផានរិនត្រូវជាកូនរបស់លោកធំសុផាជាអនុប្រធាននាយកដ្ឋាននៅអគ្គផុសភាកំពុងផ្ទេរមកជាអគ្គនាយករងនៃផលភេវរៈនៅរងសវនកម្មផ្ទៃក្នុងបាទទី7នោះគឺលោកឧត្តមសណៃតូសានស៊ីណាត្រូវជាប្អូនថ្លៃគឺធ្វើជាប្រធាននាយកដ្ឋានសវនកម្មទី1ចំណែកឯទី8នោះគឺលោកសវធីត្រូវជាដន្លងលោកធំសុផាឪពុករបស់សវថាជាអនុប្រធាននាយកងឋានណសវណ្ណរៈនាយកឋានសវណ្ណកម្មទី2កំពុងស្នើឡើងជាអគ្គនាយករងទី9គឺលោកវរៈសណៃត្រីគូប្រុស
ត្រូវជាក្មួយប្រុសរបស់លោកធំសុផាកាន់នាយរងការិយាល័យណការិយាល័យវសនកម្មទី3ចំណែកឯទី10នោះគឺលោកស្រីបាសន្តោលោកវរៈស្នៃត្រីហៅហឿមត្រូវជាក្មួយរបស់លោកធំសុផាកាន់តំណែងជានាយរងការិយាល័យទី2ចំណែកឯទី11នោះគឺលោកវរៈស្នៃតោអង្គសុខានអន្សាខុនពូរបស់លោកសុក្រិតថនអស្យារានាយករងការិយាល័យរដ្ឋបាលកំពង់ស្នើឡើងអនុប្រធានកងឋានរដ្ឋបាលសរុបក្រៅពីនឹងគឺនៅមានក្មួយប្អូនជីដូនមួយនិងសាច់ញាតិថ្លៃជាច្រើនអ្នកទៀតដែលបានបម្រើការងារនៅក្នុងអង្គភាពតែមួយតែម្ដងបាទករណីនេះសមាជិកក្រុមប្រឹក្សាពិគ្រោះយោបល់ពីគណៈបកផ្នែកក្រោកនឹងតាមការស្រាវជ្រាវយកផុសតាងជាទម្ងន់សាក់សួរសម្ដេចក្រឡាហោមសកខេងដើម្បីដោះស្រាយបញ្ហាក្រសួងគ្រួសារនិយមខណៈដែលពលរដ្ឋជាច្រើនមិនត្រូវបានមានឱកាសកាន់កិច្ចការទាំងនោះព្រោះតែអគ្គនាយកដ្ឋានប្រកល់ឲ្យគួចធំសុផាអស់ទៅហើយករណីនេះគឺមិនអាចលើកលែងបាននោះទេបាទនេះគឺជាករណីខ្សែស្រឡាយនៅក្នុងកងអង្គភាពនីមួយនីមួយបាទគឺគាត់នេះគឺផ្កាយ4គឺបានលើកយកកូនក្មួយសាច់ថ្លៃកូនប្រសាដន្លងគឺមកធ្វើការនៅក្នុងកន្លែងតែមួយតែម្ដងគឺជាង10នាក់ឯណោះបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បងប្អូនអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ដែលជាព័ត៌មានបន្តបាទព័ត៌មានទី2គឺមានចំណងជើងថាកុំចេះតែហ៊ានរំលោភសម្រេចបាន2ដងម្ដាយខាងស្រីប្តឹងសមត្ថកិច្ចឲ្យចាប់ដាក់គុកកាលពីវេលាម៉ោង 1:15 នាទីរសៀលថ្ងៃទី11ខែមករាឆ្នាំ2019បុរសម្នាក់ជាជនសង្ស័យរំលោភក្មេងស្រីអាយុ14ឆ្នាំម្នាក់ហើយត្រូវម្ដាយក្មេងស្រីរងគ្រោះឃាត់ខ្លួនប្រគល់ឲ្យសមត្ថកិច្ចខណ្ឌចំការមនដើម្បីចាត់ការក្រោយពីគាត់បានបាត់កូនស្រីមិននៅផ្ទះក៏ដើរតាមរកឃើញពួកគេហើយសួរនាំទៅបែកធ្លាយថាធ្លាប់រួមលក្ខ2លើកមកហើយជនសង្ស័យឃាត់ខ្លួនខាងលើមានឈ្មោះថាសឿនសុវណ្ណដេតអាយុ19ឆ្នាំមុខរបរជាបុគ្គលិកក្រុមហ៊ុនមានទីលំនៅនៅផ្ទះលេខ 78A ផ្លូវលេខ508ក្នុងសង្កាត់ផ្សារដើមស្កូវខណ្ឌចំការមនចំណែកឯក្មេងស្រីរងគ្រោះអាយុ14ឆ្នាំជាសិស្សថ្នាក់ទី9ស្នាក់នៅខណ្ឌចំការមនដូចគ្នាសមត្ថកិច្ចបានប្រាប់ឲ្យដឹងថាស្ត្រីជាម្ដាយបានបាត់កូនស្រីមិនឃើញមកផ្ទះរួចគាត់ក៏បានដើររកស្រាប់តែឃើញនាងកំពុងនៅជាមួយនឹងបុរសម្នាក់ពេលដែលស្ត្រីជាម្ដាយរកឃើញកូនស្រីនៅក្នុងស្ថានភាពបែបនេះគាត់ក៏សួរនាំកូនស្រីរបស់គាត់កូនស្រីរបស់គាត់ក៏បានប្រាប់ថាកាលពីយប់ថ្ងៃទី3ខែមករារូបនាងនិងបុរសជាសង្សារនាំគ្នាដើរលេងផឹកស៊ីនឹងនាំគ្នាចូលដេកផ្ទះសំណាក់ដួងច័ន្ទរុំរះបានសម្រេចមួយលើកលុះដល់ស្អែកឡើងក្នុងថ្ងៃទី4ខែមករាពួកគេក៏ទៅដើរលេងនិងចូលដេកក្នុងផ្ទះសំណាក់ដែលបានមួយលើកបន្ថែមទៀតក្រោយពីបានទទួលពាក្យបណ្ដឹងពីម្ដាយក្មេងស្រីរងគ្រោះភ្លាមសមត្ថកិច្ចក៏ចុះធ្វើការឃាត់ខ្លួនជនសង្ស័យដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់បាទនេះគឺជាករណីគូសង្សារទេមិនមែនចាប់រំលោភអីទេបាទគឺគាត់បាននាំគ្នាចូលផ្ទះសំណាក់ដែលជាគូសង្សារនឹងគ្នាតែប៉ុណ្ណោះប៉ុន្តែគ្រាន់តែក្មេងស្រីគឺអាយុទៅតែ14ឆ្នាំគឺមិនទាន់គ្រប់អាយុនេះទេគឺនៅជាអនិច្ចជនបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំងពីរនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបើសិនជាខ្ញុំបាទមានកំហុសខុសឆ្គងត្រង់ណាមិនសមរម្យក៏អានឈ្មោះក៏អានកន្លែងណាមិនត្រូវក៏សូមអភ័យទោសដល់ខ្ញុំបាទផងបាទសូមអរគុណសូមគោរពលា